សូមចូលរួមអបអរសាទរចំពោះអតីតអ្នកប្រដាល់គុណខ្មែរកក្រសំភោះនាថ្ងៃនេះសម្តេចនាយហ៊ុនសែននិងសម្តេចកតេប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែនបានឧបត្ថម្ភថវិកាចំនួន20,000ដុល្លារជូនដល់គ្រូសាកីឡាករកក្រសំភោះដែលកំពុងតែជួបទុកលំបាកក្នុងជីវភាពប្រចាំថ្ងៃសាគមប្រិយមិត្តមកកាន Page Admin កំសងនាថ្ងៃនេះខ្ញុំបាទបានទទួលព័ត៌មានមុននេះបន្តិច ហើយខ្ញុំបាទដែលជាអ្នកធ្វើព័ត៌មានក៏មានចិត្តសុប័យរីករាយជាពុនពេជ្រដោយសម្ដេចអគ្គសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនបានដឹងឮព័ត៌មានជំនឿទឹកលម្បាក់របស់ប្រជាពលរដ្ឋខ្មែរពលគឺកីឡាករក្រះសំភោះឥឡូវនេះសម្ដេចបានឧបត្ថម្ភថវិកាចំនួន20,000ដុល្លារបើយោងតាមផេកផ្លូវការរបស់លោកពូផែងវណ្ណញូបានឲ្យដឹងថា នៅថ្ងៃទី13សីហា2022នេះសម្តេចលោកហ៊ុនសែននិងសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានឧបត្ថម្ភថវិកាចំនួន20,000ដុល្លារអាមេរិកជូនដល់កីឡាករប្រដាល់ក្បាច់គុណខ្មែរក្រាក់សំភោះដែលកំពុងជួបទុក្ខលំបាកក្នុងជីវភាពប្រចាំថ្ងៃថវិកានេះខ្ញុំបាទនឹងយកទៅប្រគល់ជូនដល់លោកក្រាក់សំភោះនាថ្ងៃនេះតែម្ដងខ្ញុំបាទជួមមុខឲ្យកីឡាករប្រដាល់ក្បាច់គុណខ្មែរក្រាក់សំភោះ សូមគោរពអគុណសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរនីដែលតែងយកចិត្តទុកដាក់ជួយដល់ប្រជាពលរដ្ឋគ្រប់កលៈទេសៈសូមគោរពជូនពរសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនមានសុខភាពល្អបរិបូរអាយុយឺនយូរដើម្បីបន្តដឹកនាំនីយវាកម្ពុជារក្សាបានសុខសន្តិភាពនិងការអភិវឌ្ឍ បាទប្រិយមិត្តអញ្ចឹងបងប្អូនប្រកាសជាបានជ ريب ច្បាស់ហើយបាទជុំវិញអតីតអ្នកប្រដាល់ដែលប្រិយមិត្តបានដាក់រหัสសនាមឲ្យថាអ្នកលេខស្មោកដៃទីប្រឡឹងក្រកសំភោះបាទប្រហែលថ្ងៃនេះគឺបាទព័ត៌មានគាត់គឺជួមុខហើយបាទរស័តតែមានការបង្ហោះនិងចែកចាយប្រុងព្រៀតបាទហើយក្នុងនោះក៏មានអ្នកកសែតអ្នកសារព័ត៌មាននៅក្នុងស្រុកបានចុះទៅយកព័ត៌មានផ្ទាល់ណាបាទហើយក៏អរគុណដល់លោកពូផៃវណ្ណៈទាំងបន្ទាប់ពីលោកពូផៃវណ្ណៈបានប្រកាស បាទរកចំនួនក៏ដូចជាខ្លួនគាត់ផ្ដល់បាទបានជួយ500ដុល្លាររួមទាំងគេហៅថាក្រមការងារមិត្តភ័ក្ដិបងប្អូនគាត់បាទសរុបទៅបានច្រើនបាទហើយក្នុងនោះបាទខាងក្រមការងាររបស់លោកចាងវ៉ាងបាទកសែតគឺបងសានប៊ុនធឿនបាទក៏បានចុះទៅផ្ទាល់ធ្វើឲ្យព័ត៌មាននេះ កាន់តែសាយភាយបាទរហូតដល់សម្ដេចបានដឹងឥឡូវនេះបាទសម្ដេចបានជួយឧបត្ថម្ភថាវិការចំនួន20,000ដុល្លារដល់ក្រកសំភោះបាទអញ្ចឹងថាវិការនេះគឺមិនតិចទេបងប្អូនណា20,000ដុល្លារច្រើនខ្ញុំគិតថាដោយការបង្កើតនៅជីវិតថ្មីជូនដល់ក្រកសំភោះអញ្ចឹងបាទអញ្ចឹងក្រៅពីថាវិការរបស់សម្ដេចដាជោនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបាទ20,000ដុល្លារបងប្អូនប្រកាសជាបានដឹងបាទប្រហែលថ្ងៃមុននេះ ក្រសួងសម្ភារក៏ទទួលបានចំណួយជាង2000ដុល្លារដែរបាទពីសពរបស់ជនផ្សេងផ្សេងបាទពិសេសបងប្អូនដឹងគឺលោកពូផៃវណ្ណៈដែលគាត់តែងតែជួយជំរុញច្រើនជួយផ្សព្វផ្សាយណាបាទគាត់ក៏ចូលរួមចំណាយយ៉ាងធំក្នុងការជួយតំណប់អំរងក៏ដូចជាជួយផ្សព្វផ្សាយពិសេសមួយទៀតបាទខ្ញុំបាទអេដមីនកំសុង បាទក៏អរគុណដល់ពុកម៉ែបងប្អូនដែលបានシェアនៅវីដេអូដែលខ្ញុំធ្វើតំបងបាទផ្ទុះមែនតើបាទត្រឹមរយៈពេលមួយថ្ងៃថ្ងៃនោះអ្នកចូលទៅシェアរាប់10000អ្នកហើយអ្នក view នោះក្បែរលៀននោះបាទក្នុងមួយថ្ងៃបាទនេះគឺប្រវត្តិខ្លះខ្លះបាទរបស់កីឡាករប្រាក់សំភោះបាទតាមប្រភពបាទគុណខ្មែរ Fighter បាទគាត់បានសរសេរថាបាទខ្លះខ្លះពីប្រាក់សំភោះបច្ចុប្បន្នអាយុ46ឆ្នាំជាកងឈប់ប្រកួតនៅឆ្នាំ2014 ការ produit ភាកច្រានគឺបះថៃនៅជ័យដែនបាទធ្លាប់ដួលដៃគូឲ្យស្លាប់បួននាក់បាទមានថៃបីខ្មែរមួយបាទតិចទៀតថ្ងៃនេះខ្ញុំនឹងសម្រាយជូនបាទក្បាច់ពិឃាតគឺបាទរន្ទះជើងការលើវាយបាទរត់មួយថ្ងៃ30គីឡូបាទជើងម្ខាងចងខ្ាច់3គីឡូមូលហេតុបញ្ចប់អាជីពបាទពិបាកចាប់គូពេជនិងដំลายខ្លួននៅទីពេជបាទក្រោយមកចប់អាជីពបាទទៅធ្វើសំណង់នៅថៃធ្លាប់ស្លាប់ប្រហែល10ដង បាទកន្លែងដែលករៈសំភ័ពផ្ដួលដៃគូឲ្យស្លាប់នេះបើតាមខ្ញុំដឹងហ្នឹងណាគឺគាត់ថាប្រហែលបានន័យថាគាត់មិនច្បាស់ថាដៃគូគាត់នឹងស្លាប់ឬមិនស្លាប់ទេអានេះបើតាមអ្វីដែលខ្ញុំបានស្ដាប់ ហើយបាទជុំវិញបញ្ហាមែនឬមិនមែនអាហ្នឹងខ្ញុំអត់ដឹងណាគ្រាន់តែថាមានបងប្អូនយកគាត់ចប់ផ្សាយថាស្លាប់អីហ្នឹងទៅប៉ុន្តែកន្លែងដល់ស្លាប់នេះគឺយើងអត់ច្បាស់លាស់ទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ព័ត៌មានមួយនេះគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនបងប្អូនណាបាទក្នុងនាមខ្ញុំជាអ្នកផ្សព្វផ្សាយព័ត៌មានបាទជុំវិញ តឡកក្រាក់សម្ផស្សលើនេះបានន័យថាគាត់ទទួលបាននូវចំនួនច្រើនណាស់បាទពិសេសគឺការយកចិត្តទុកដាក់ផ្ដល់ពីសម្ដេចតេជោហ៊ុនសែនបាទដែលសម្ដេចបានជួយលរហូតដល់20000ដុល្លារបាទខ្ញុំបាទមានតែប៉ុណ្្នឹងទេបងប្អូនណាសម្រាប់ព័ត៌មានមួយនេះហើយក៏អរគុណមែនទែនដល់បងប្អូនដែលបានគាំទ្របាទរង់ចាំវីដេអូព័ត៌មានទុកក្រោយខ្ញុំបាទអែដមីនគំសងបាទសូមអរគុណសូមជម្រាបលា